ណាអឺ អឺអានេះអានេះចង់ទៅបាបគេមើលតែកណាមិត្តភក្តិយើងឯងវាលេងហ៎ ឲ្យធ្វើបាបគេមើលអឺ ឯងលេងអាចបានឯងឯងលេងវិញមើល ចេះអីតាឯង លេងគេបានគេលេងវិញត្រូវតែបានដែរកំខឹងណា ណាចំលេឈើតាណាឯងបងនេះអូហេលក្ខណៈដាក់ផ្ទះ វាមិនដែរឈើទម្លាក់ឡើងកន្ធំអបិនេះជ្រិញទេអូអូចង់ធ្វើតាមគេដែរមើលទៅឃើញពីណាមកទេដឹងអឺដុំអត់វិញ អានេះលក្ខណៈតែគេឃើញមុនណាវាចៃដន្យមើលទៅតំណងដូចដេញគេដេញវាយហ្មងមិនលក្ខណៈទៅដល់ផ្ទះគេនេះដូចទៅដេញវាយគេទៅហ្មង Quiso probarme otra vez y se quedó con seguidilla cuando vio lo que le. អអូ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 នេះគេប្រាប់ពីក្បាច់នៅពេលដែលគេវាយអីចឹងណានឹងខ្សែក្រវ៉ាត់អីចឹងណាអូអែមតាអូតំណង lodge អាចឹងមកគេថាបច្ចេកទេសណាបងប្អូនលក្ខណៈថានេះជាវិធីសាស្ត្រទប់ទល់ជាមួយគេវាយនឹងខ្សែក្រវ៉ាត់អីចឹងណាបងប្អូនមើលទៅមើលទៅបែបមានប្រសិទ្ធភាពដែរដែរបងប្អូនអូអូអូ 看到这种特别 អូអានេះលក្ខណៈថាម្ដាយគាត់បញ្យល់អញ្ចឹងណា 滑梯藏着很大的安全隐患 ពេល 真不是吓唬 គ្រោះ 你 ថ្នាក់កន្លែងកំសាន្តអញ្ចឹងណាបងប្អូនអូខ្ញុំមិនដែលដឹងសោះនេះ 腿直接撞得 តាមពិត 站不起来了 មើលទៅតំណងមែនតើបងប្អូនវាអាចទៅប៉ះពាល់ដល់បាក់ដៃបាក់ជើងណា 滑完就更严重了 អញ្ចឹងពុកម៉ែបងប្អូនទាំងអស់ដែលមានកូនអីចឹងណា 还有 តូ 这个 ចៗអីណា 小姐姐啊双腿交叉的滑到滑梯 ពេល 拐 角 ទៅលេង 的时候 សួនកំ 直接 撞 សាន្តអី 了上去腿 អាច 直 接 ជៀសវាង 大 幅 ពីកន្លែង 度 ហ្នឹងក៏បានដែរ 所以你一定要记住哦要是看 អេ 到这 តាម 种 មើលទៅប្រហែល 滑 ជាគាត់ 梯 មកពី 绝对不 ញែក 要去 ជើងណា 碰 ញែក 知道 ជើងណាអានេះភាគច្រើនមាននៅកន្លែងសួនកំសាន្តណាបងប្អូនជាពិសេសបងប្អូនក្មេងៗគាត់អត់សូវយល់ដឹងអីចឹងណាគាត់លេងអីចឹងណាបងប្អូនពេលខ្លះយើងជាអាណាព្យាបាលគួរប្រយ័ត្នប្រយែងផងបងប្អូនតែបើតាមមើលទៅនេះជាជាក់ស្ដែងទៅគេលេងវាមិនអីទេប៉ុន្តែដោយសារមើលទៅដូចជាគាត់ឲ្យជើងជិះទៅយើងហែកជើងខ្លាំងពេកណាយើងសម្រូតទៅហែកជើងខ្លាំងពេកវាអាចនឹងកើជើងនោះវាអាចនឹងខ្លោះឬក៏បាក់ជើងក៏ថាបានដែរបងប្អូនណាអូអានេះលក្ខណៈគេ អូដើរតំណងដើរជាហ៊ានខ្លីៗតែមើល smooth ទេបងប្អូនអានេះហោះហ៎អាហ្នឹងដូចជារបាំរំអឺបែបសាសនាគេឬក៏ទំនៀមទម្លាប់ប្រទេសគេអញ្ចឹងនេះបងប្អូនមើលទៅអូលក្ខណៈថាគេដើរជាហ៊ានខ្លីៗហើយស្លៀកស្ពតស្មើអត់ដឹងទេដូចទឹក smooth ល្អហ្មងលយហ៎បងប្អូនអូអូអានេះនៅប្រអប់ចដៅជនណាបងប្អូនអូលក្ខណៈថា ប្រអប់ចដៅជនហ្នឹងវាមានទ្វារទាំងសងខាងណាបងប្អូន បងប្អូនធ្លាប់ជួបឋានការបែបហ្នឹងអត់ធ្លាប់ជួបប្រអប់ចដៅជនបែបហ្នឹងអត់បើខ្ញុំធ្លាប់ជួបព្រោះអីវាជាការវាឡើងទៅជាន់ទី1អញ្ចឹងទៅវាត្រូវបើកខាងក្រោយជាន់ទី2ទៅបើកខាងមុខអីចឹងណាបងប្អូនអានេះលក្ខណៈថាគាត់អត់ចាប់អារម្មណ៍ ចាប់អារម្មណ៍ពេលខ្លះយើងអត់ចាប់អារម្មណ៍អត់ដឹងទេបងប្អូនពេលខ្លះប្រអប់ចដៅជនខ្លះមានទ្វារពីរ ខ្ញុំធ្លាប់ដែរតើអង្គុយចុចឯងឡើងមួយថ្ងៃអើ ជាក់ស្ដែងខ្ញុំដូចគាត់ចឹងហ៎គេថាចេញមួយថ្ងៃចាំបាទចេញហ្នឹងតោះតែគេដើរចូលពីនោះមកបានខ្ញុំថាអូអញហើយ ចប់ណាអូអូ អឺចិត្តទឹកអស់បាត់ហើយ តែមែនដល់បន្ទប់ជាមួយគ្នាអញ្ចឹងហើយមើលអីអឺចាប់បាត់ដែរឡើយនេះអឺ គេថានៅបន្ទប់ជាមួយគ្នាធម្មតាទេយើងនៅបន្ទប់ជាមួយគ្នាបើថាមិនមកមិនមកអស់គ្នាហ៎ កុំឲ្យលឺគ្នាអញ្ចឹងណាណាធ្វើអីចេះបងអូអូដាក់ផ្ទះគេដែរអូហេយើងដាក់ផ្ទះយើងធ្វើប្រុសស្អាតមកជួយវិញអញ្ចឹងស្ពីបរមជួយវិញណាអាអឺកាមេរ៉ាលបាយអូយ អីចេះដឹងរឿងគេម្ល៉េះបងនេះ អីអឺ បងប្អូនអានេះលក្ខណៈថាការងារគាត់រៀបគម្រោងបានជោគជ័យហើយហ្នឹងមកចេះដឹងរឿងគេអីណាវិញទេបងនេះពេលខ្លះទៅបិទភ្នែកបិទភ្នែកអីខ្លះណា 这他妈谁报的警啊？ អូ 这上面空调 លើកអាគេយកច្រឡំគាត់ណាបងប្អូនគាត់ជាងភ្លើងសោះទៅគេគិតថាគាត់រត់លោតពីលើអាគារតើអាគារអ្នកមកជួយសង្គ្រោះមកកណ្ដោ 我谢谢你啊！ អញ្ចឹងមិនថាបងប្អូនមុននឹងរាយការណ៍អីមើលឆ្វេងមើលស្ដាំឲ្យច្បាស់លាស់ផងពេលខ្លះគ្នាគាត់នៅធ្វើការធម្មតាយើងយល់ច្រឡំអីចឹងអូអូអានេះតែញ៉ាំគ្រឿងសមុទ្រឬក៏ទៅមើលអីឥឡូវនេះអូបងប្អូនលក្ខណៈថាគ្រឿងសមុទ្រនេះមើលទៅដូចតំណងដល់បងប្អូនឡើងឆ្លោះឆ្លោះមកឡើងមកសុទ្ធតែសាច់លក្ខណៈថាគ្រឿងសមុទ្រគេល្អល្អបងប្អូនឃើញអត់បងប្អូនចង់ទៅញ៉ាំអត់បើមិនមកហើយខ្ញុំទៅផងបានគ្នាយ៉ាអូអូអូអានេះតាមមើលដូចជាគេដើរកាត់បន្លាអូអានេះលក្ខណៈប្រហែលជាបុណ្យប្រពៃណីអីរបស់ចិនមួយបងប្អូនបើទៅអូមានបងប្អូនដែលកំពុងមើលវីដេអូនេះដឹងអត់ថាអាហ្នឹងគេបុណ្យប្រពៃណីស្អីគេដែររបស់ចិននេះចឹងណាបងប្អូនតែដូចជាលៀងបាបលៀងអីគេមិនដឹងឬក៏បុណ្យអីណបងប្អូនបងប្អូនបើអាចដឹងអីអាចជួយ comment ប្រាប់ខ្ញុំផងពេលខ្លះខ្ញុំអត់ដឹងដែរទេអីចឹងមិនចេះកូនស្រី Listen, listen. អឺ Go get Brandon. Go get Brandon. យកវេទនាចេះយកតាណាដល់បានវែកស្ងាត់ឆឹងយកតាណាចេះអូអូបងប្អូនដែលកំពុងមើលវីដេអូនេះមានធ្លាប់មានបងប្អូននេះចរិតអីចឹងវ៉ាន់នេះណាអូអីគេជាងគំនូចាប់ ចាប់អាគូមិនទេសង្ស័យចឹងចឹងអីមិនគូមិនកើតទេតែនឹងគូទៅមិនទៅមកទេបើចេញមកចឹងចឹងអីមិនខ្ញុំបើសិនជាខ្ញុំវិញខ្ញុំគូមិនចាញ់ទេមកទៅចូលបងប្អូនវិញមិនដែរអូអានេះលោកគ្រូហាត់រំហ៎បងប្អូនគេហាត់រំស្រកគីឡូឬក៏ហាត់រំហាត់ប្រានអីចឹងណាបងប្អូនថាអានេះដូចជាហាត់រំសម្រកគីឡូឈានតាមជំហានរបស់គាត់1 2 2 1 1 2អីចឹងណាបងប្អូនអាឥឡូវក៏ត្រួតពិនិត្យមើលកូនសិស្សគាត់ណាOK OK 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 ចុំមិនចេះអូ អត់ត្រូវហ៎គេដាក់អត់ត្រូវរកអត់ត្រូវហ៎អើមកមករៀនខាងនេះទៅគ្រូបរៀនខាងនេះវិញអើ OK អានេះរៀនមួយមួយហ៎បងប្អូនយើងអត់ច្បាស់អញ្ចឹងណាអើណាអត់មិនចេះមើលអឺ ឥឡូវចេញទៅក្រៅហ៎លក្ខណៈថាគ្រូប្រាប់ឲ្យយកចិត្តទុកដាក់ មានអីចេញទៅក្រៅមកកុំឲ្យទិសគេ អញ្ចឹងបងប្អូនបងប្អូនសរសើរអីពេលគ្រូអីប្រាប់អីមិនថាហាត់ប្រាណអីគេគេថារៀនសូត្រអីក៏ដោយគ្រូប្រាប់អីយកចិត្តទុកដាក់តិចទៅប្រយ័ត្ន ប្រយ័ត្នគ្រូដេញចេញក្រៅទៅណាដូច